ផ្លូវហ្នឹងមិនមែនផ្ទះគេលួចខ្ញុំហ៎អឺអូប្រហែលផ្ទះនេះហើយផ្ទះនេះហើយចុះទៅមើលតិចមើលអូផ្ទះហ្នឹងហើយគេថាឲ្យខ្ញុំមើលអូយស្អាតរបស់គេនេះចាំមើលចូលទៅដល់ខាងក្នុងមិនដឹងស្អាតយ៉ាងណាទេអើយមើលសាក់ចូលទៅមើលដល់ក្នុងមើលតើស្អាតយ៉ាងណាទៅចង់ដឹងដល់កយនេះអីអាយ៉ាមានទូទូមានកន្លែងសាឡុងអង្គុយលេងទៀតស្អាតរបស់គេមែនណាអូមានកន្លែងដាំបាយអូមានកន្លែងមុជទឹកមុជអីទៀតនេះកន្លែងហូបអាហារមានតុកកុយហូបមានតុកធ្វើការមានទូដាក់កៅអៅអូជាពិសេសអាកន្លែងនេះហ្មងដឹងតែឯងចូលចិត្តលេងទឹកបានគេដាក់អាងអញ្ចឹងនេះជាពិសេសអាងទឹកហ្មងលយហ្មងណាមើលទៅឃើញឡើងលយស្លាប់កប់សេរីរីរីលយរបស់គេយាយមានកន្លែងដេកកន្លែងអីទៀតនេះក្រែគេធំទៅវឹងវើយហ្មងដេក10នាក់ក៏មិនទាន់អស់ដែរនេះមើលឡើងទៅលើជាន់លើជាន់លើមានអីឡើងទៅតិចមើលបាក់ឡើងដល់កនេះអូជាន់លើគេគេមើលទេសភាពទ្វារគេឡើងលយហ្មងណាចោលចង់កោះឡើងលើទ្វារក៏ឡើងមិនកើតទេនេះមិនដឹងភ្លាចេញតាមណាតាមណីមើលទៅអើយមានកន្លែងដាក់ស្ពឺអីទៀតមើលសាក់ចេញទៅកន្លែងផ្ទះមួយទៀតមើលផ្ទះនេះមើលរួចហើយចាំមើលផ្ទះមួយទៀតតើស្អាតយ៉ាងណាទៅ Oh my god ស្អាតស្លាប់មានបន្ទប់ទឹកមានអីធម្មតាចឹងទៅហើយកន្លែងនេះឡើងស្អាតហ្មងណាមើលកន្លែងក្រែដេកគេអើយហើយទិញផ្ទះតែមួយចឹងចំណេញបានផ្ទះពីរនេះមិនដឹងដេកមួយណាអីមួយណីទេអត់យល់សោះអើយផ្ទះនេះតម្លៃ50000សំសួនហើយហើយក៏គេលក់តម្លៃ50000ហ្នឹងមិនដឹងសមនឹងអត់ទេបើផ្ទះឡើងស្អាតហើយគេរបៀបនេះចង់ណាអីតម្លៃ50000របស់គេយាយលយស្លាប់យប់នេះមិនដឹងដេកផ្ទះមួយណានេះបើផ្ទះស្អាតទាំងអស់ចឹងអឺហើយដេកផ្ទះអាមួយនេះសិនណាព្រោះអីខ្យល់នេះដល់កនេះអើយរកទៅរកការងារធ្វើសិនទៅមកទិញផ្ទះនៅភ្នំពេញថ្មីផងរកទៅរកការងារដើម្បីធ្វើការធ្វើអីមិនដឹងថាហាងណាគេជ្រើសរើសបុគ្គលិកនេះមើលសាក់ចូលហាងកាហ្វេនេះមួយមើលគេជ្រើសរើសបុគ្គលិកអត់ណោះសាក់ចូលសិនណាចង់ដឹងថាគេជ្រើសរើសបុគ្គលិកឬគេអត់ជ្រើសរើសជំរាបសួរតាកែចាជំរាបសួរអូនអូនមានកាយដែរហាងតាកែមានជ្រើសរើសបុគ្គលិកអត់មានអូនមានមានអឺចង់ខ្ញុំសុំដាក់ពាក្យធ្វើការអូនមាន CV អត់អូនមានតាកែមានបើមានណាចូលធ្វើការមកអូនទៅរៀបចំខ្លួនមកឲ្យនេះកៅអៅចាអរគុណតកែឲ្យប្រាក់ខែម៉ានដែរតកែ300ហ្នឹងណាអូនអូបុគ្គលិកទប់ចូលថ្មីចង់ឲ្យ300សិនអូនចង់ខ្ញុំប្រញាប់ទៅមុជទឹកមុជអីមកធ្វើកាយចាអូនចាអីហើយនៅភ្នំពេញក៏ស្រួលរកការងារធ្វើម្លេះរកតែមួយផ្លែតសោះហ្នឹងណាគឺបានការងារចូលភ្លឹបភ្លឹបហើយនិយាយរួមប្រាក់ខែគេក៏ល្អដែរចឹងណាទិញផ្ទះមក50000មិនទៅខាតតេតេណារកការងាររកអីខ្លះទៅបានលុយចាយខ្លះអេដាក់កង់អុញមិនមិនទេនេះអ្នកគ្នាឃើញសលេងខ្ញុំប្លែកអត់ស្អែកគឺគ្រុនចឹងណាគ្នាបដាសាយចឹងទៅសំលេងនឹងមិនមិនទេអើយហើយកៅគេឲ្យនឹងមិនដឹងមិនទៀតនេះសាក់ពាក្យមើលសិនណាហើយអាវនឹងមើលទៅដូចរៀងទួញឯមកពាក់ចូលអត់អត់ដឹងទេសាក់មួយទឹកមួយអីសិនអើយអីមកចេញដល់ក្រៅបើយកមកដល់ក្រៅភ្លាមភ្លាមតាមម្ដងដូចប្រៃយុទ្ធសិលចាសាហាវម៉េះផ្ទះថ្មីនឹងឡើងលយហ្មងអើយឡើងនិយាយរួមអូយមួយទឹករួចហើយនេះបញ្ញាប់ផ្លាស់កៅផ្លាស់អីសិននឹងអាបញ្ញាប់ធ្វើការធ្វើអីនេះកុំឲ្យថាយើងទៅធ្វើការហើយកុំឲ្យទៅយឺតទៅអីចឹងណាប្រាប់ភ្លាមទៅផ្លែនហ្មងទៅទៅខ្វល់អីការងារប្រាក់ខែរឿងល្អដែរចឹងណាអើយបញ្ញាប់ធ្វើការធ្វើអីទៅនេះខ្យល់ជិះឡានណាជិះកង់ទៅមិនដឹងជិះឡានទៅអីទេនាំអស់សាំងឡានខាតសាំងឡានអស់ចម្ងាយត្រឹមនេះសោះជិះកង់កំផ្លែតទៅដល់ភ្លាម ហើយជិះកង់ទៅពីណាថាអីថាទៅខ្វល់ទេសំខាន់កង់យើងតែមិនកង់គេផងហើយកង់ហ្នឹងខ្ញុំមិនបានទិញទេណាអ្នកគ្នាចាទិញផ្ទះមកថ្មីផ្លែតមែនកង់ហ្នឹងគេ free ឲ្យទៀតសាហាវអើយអើយអើយដាក់កឲ្យស្រួល4តិចសិនអើយរួចហើយតកែចាអូនមកខាងក្នុងមកអូនចាតកែចាអូននៅលក់ហ្នឹងណាចាតកែអើយថ្ងៃនេះខ្ញុំរត់ទៅផឹកកាហ្វេសិនសាអីឃ្លៀងកាហ្វេអើមិនឃ្លៀងកាហ្វេច្រឡំឃ្លានបាយអឺបកាច់យកអឺជីភ្លិចមើលមុខក្រប៉យយោនេះអាបាត់ម៉ូតូខ្ញុំម៉ូតូខ្ញុំនៅទីណាម៉ូតូខ្ញុំនៅទីណាមិនអត់ឃើញអីសោះចឹងអឺប៉ើងទៅដល់ផ្ទះខ្ញុំបាត់ហើយជិះម៉ូតូសាហាវពេកឡើងម៉ូតូប៉ើងទៅដល់ផ្ទះវិញសាហាវខូខើដល់កអូយរកបញ្ញាប់ទៅទិញបាយសិនខ្ជិលធ្វើបាយខ្លួនឯងណាស់ព្រោះចង់ហូបបាយគេចឹងណាអូយ Hello អូមកមើលចង់ហូបបាយដែរសុំចេញទៅគុយសិនណាបាទអូយគួយទុកនេះហើយអេរីយ៉ាកូនកូនទៅមើលគេតិចទៅណាចាមេចាយីមេនេះសម្ដេចផ្អែមដល់កោះហើយនេះបងត្រូវការហូបអីដែរអដាក់បាយខ្ញុំមួយចានមកណាបាយសាច់ជ្រូកចាបងចាចាំបន្តិចមេមេដាក់បាយសាច់ជ្រូកចាចាំបន្តិចអឺអើយអូយឆ្ងាញ់របស់គេហ្មងបាយសាច់ជ្រូកនេះឆ្ងាញ់ជាងរាល់ដងទៀតសំខាន់មានស្រីស្អាតលើកមកដល់យ៉ាអីអើយសុំទឹកមួយកែវមកចាចាម៉ែទឹកនៅក្នុងនេះមែនចាកូនយកឲ្យកែវចាមេចាអីមេនេះមិនហៅខ្ញុំកូនកូនអញ្ចឹងអត់យល់ហ្មងណាណែបងទឹកបើអូនអូនមកអង្គុយនេះតិចមកបងសួរអូនបងលួយអត់ដែរឃើញអខ្ញុំទឹកចូលធ្វើការថ្មីហើយបងក៏មិនដែរឃើញអូននៅទីក្រុងនេះទៀតណាអគឺខ្ញុំទឹកមកទិញផ្ទះនៅទីនឹងថ្មីហ្នឹងណាអូបើមានការអីឲ្យប្រាប់បងបានផ្ទះថ្មីអូននៅនោះមែនចាចាអេមីអូនមកនេះមកកូនចាវីមិនទាន់សួរអស់ផងបញ្ញាប់ទៅហៅទៅវិញអូយចឹងណែខ្ញុំឲ្យលុយឲ្យខ្ញុំទៅសិនណាចាមកឲ្យកុំភ្លេចមកហូបទៀតណាដឹងទៅមកហើយបើមានស្រីស្អាតមកធ្វើការចឹងអូនេះរីម្នាក់នឹងស្អាតមែននេះរីក្នុងក្តីស្រមៃរបស់ខ្ញុំមើលត្រង់ណាក៏ឃើញតែស្អាតដែរតែមិនដឹងគេស្រឡាញ់អត់ទេស្ទីវដូចខ្ញុំអញ្ចឹងអូវិញ្ញាចូលផ្ទះចូលអីនេះអូយចាអ្នកទាំងអស់គ្នាខ្ញុំសុំសេរីម៉ោងតិចដើម្បីដល់យប់ចឹងណាចឹងម៉ែខ្ញុំសុំទៅផ្ទះណាចាសុខសប្បាយតាមផ្លូវណាចាម៉ែចាអូយមកធ្វើការនៅហាងថ្មីនេះម៉ែសម្ដីផ្អែមហ្មងឡើងទុនចិត្តដោយសារតែសម្ដីម៉ែនេះឡើងផ្អែមល្មួចដូចស្ករតាំងម៉ែហ្មងសម្ដីអូយអញ្ចឹងបានគាត់ហាងគាត់នេះល្បីមកពីសម្ដីផ្អែមអញ្ចឹងណាហូយបញ្ញាប់ទៅមុជទឹកមុជអីសិននេះថ្ងៃនេះដេកនៅផ្ទះអានេះហើយចាំស្អែកចាំដេកផ្ទះអានោះបដូរផ្ទះម្ដងមកផ្ទះម្ដងមកផ្ទះចឹងណាព្រោះអីទិញមកមានបានបន្ទប់2ហើយផ្ទះ2ទៀតអើយមុជទឹករួចនេះរកផ្លាស់កៅផ្លាស់អីសិនបញ្ញាប់ចូលគេងអើយចូលគេងស្នេះអូយមិនតាន់ចូលគេងទៅធ្វើការងារដាច់ស្រេចអស់សិនបើមិនធ្វើការងារទេមើលរឿងនាងនៀតហ្មងតាអើយមើលរួចទេនេះរកទៅគេងសិនយប់ដែរហើយញ៉ាំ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 គេងលក់អីនេះ យរត់ទៅមួយទឹកមួយអីសិនបញ្ញាប់មួយទឹកមួយអីនឹងអាចចូលគេងមានអារម្មណ៍ថានារីម្នាក់នោះស្អាតដល់កយស្រឡាញ់គេតែមិនដឹងគេស្រឡាញ់វិញអត់ទេនេះចាប់ថ្ងៃនេះទីច្រឡំចាប់ថ្ងៃនេះតទៅយើងឈប់ធ្វើជាស្ទាវទៀតហើយចាំមើលគេស្រឡាញ់យើងអត់បើយើងឈប់ធ្វើស្ទាវហើយចឹងចាអ្នកគ្នាគេឈប់ធ្វើស្ទាវណាដើម្បីនារីម្នាក់ចាអើយមានអារម្មណ៍ថាបរិសម្នាក់នោះសង្ហាមែនណគេកូនចៅពីណាគេក៏សង្ហាដល់ម្លឹងម្លឹងនេះអើយមើលទៅដូចស្រឡាញ់គេមិនទេអាយ៉ាអ្នកគ្នាចាប់ដើមចិត្តដឹងណាហើយអ្នកគ្នាកុំភ្លេចត្រង់ចាំទស្សនាភាគ2ណាបាយ។